ចាំចង់សួរអ្នកគ្រូពេលលំឡើងអ្នកគ្រូដែលធ្លាប់ឆុងតែដែរទេចាធ្លាប់ធ្លាប់អញ្ចឹងការឆុងតែឆុងជាមួយទឹកស្អីគេឆុងជាមួយទឹកក្តៅជាមួយទឹកក្តៅចាចុះបើសិនដាក់ទឹកត្រជាក់វិញអ្នកគ្រូគិតថាយ៉ាងម៉េចដែរដាក់ទឹកត្រជាក់វាតែនឹងវាគ្រាន់ចាញ់គ្រាន់ចាញ់ហើយប្រើទឹកក្តៅតែនឹងឆាប់ចាញ់ឆាប់ចាញ់ជាងជាងប្រើទឹកត្រជាក់ចាអញ្ចឹងនឹងគិតថាការឆុងតែគឺប្រើទឹកក្តៅ ធ្វើឲ្យតែងឆាប់ចាញ់ជាងជាងប្រើទឹកត្រជាក់ចាចាថ្ងៃនេះយើងមិនបាច់និយាយគ្នាច្រើនទេគ្រាន់តែថាចង់ដឹងថាមុនចូលឈានចូលដល់ពិសោធន៍ហ្នឹងដើម្បីចង់ដឹងច្បាស់ទៅលើតកតងទៅនឹងមនសាយចាតកតងមនសាយអញ្ចឹងយើងធ្វើការចូលរួមពិសោធន៍ទាំងអស់គ្នាហើយមុននឹងដំណើរការពិសោធន៍គឺយើងមានសម្ភារៈចាដូចជា នេះគឺជាបំពង់ទឹកដៅចាហើយនេះគឺជាកាតោដាក់ទឹកកកហើយនឹងលាក់បំពង់បឺតហើយមានកាយពីរកាយផងយើងក៏បានសរសេរផ្លាកដាក់សម្គាល់កាយណាដាក់ទឹកត្រជាក់កាយណាដាក់ទឹកក្តៅហើយមានជីឡៅចាជីឡៅនេះក៏បើវាមិនជាចាំបាច់ទេយើងមិនបាច់ប្រើក៏បានដែរចាអញ្ចឹងខ្ញុំ ប្រាប់ទៅលើរបៀបធ្វើចារបៀបធ្វើគឺយើងដាក់ទឹកក្តៅចាក់ទឹកក្តៅចូលទៅក្នុងកែវចាឲ្យស្មើទៅនឹងយើងបានក្រឹកចាហើយយើងដាក់ទឹកត្រជាក់ទឹកកកហ្នឹងចាក់ចូលទៅក្នុងកែវដែលយើងបានសរសេរផ្លាកទឹកត្រជាក់ហ្នឹងទៅតាមក្រឹកដែលស្មើគ្នាចាហើយយើងយកបំពង់បឺតយកទៅបឺតយកទឹកលាក់យកមកបន្តលើក្នុងកែវនីមួយៗបន្តមកយើងធ្វើការសង្កេត តើកាយមួយណាមានការប្រែប្រួលយ៉ាងដូចម្ដេចហើយតើលក្ខណៈហ្នឹងគឺមានការសាយល្បឿនយ៉ាងដូចម្ដេចដែរចាអញ្ចឹងយល់បានទេលោកចាអឺខ្ញុំចង់សួរថាដាក់ទឹកកកអញ្ចឹងដាក់ទឹកកកទាំងដុំហ្នឹងតែម្ដងឬមួយក៏យ៉ាងម៉េចអត់ទេបើយើងដាក់ទឹកកកទាំងដុំគេពិបាកអញ្ចឹងយើងចាក់យកទឹកទេចាអញ្ចឹងបានខ្ញុំថាជួន ជីឡៅយើងអាចយកមកប្រើក៏បានមិនប្រើក៏បានដែរបើសិនយើងងាយស្រឹកយកទឹកតែម្ដងគាត់អីដែរចាអញ្ចឹងយើងចាក់យកតែទឹកត្រជាក់ទេចាចាំបើសិនគ្រូយល់អាចចាប់ដើមទំនាការហើយយើងយកទឹកក្តៅចារលាកដៃចាក់ចុះក្រោម ទៀតទៀតទៀតមកឈុចទៀតចាបានហើយយើងដាក់ទឹកកកមកចាក់ចាបាន จ้ะอาจารย์យើងបានចាក់ចូលទៅក្នុងកាយហើយយើងដាក់បើកលក្ខរបស់គ្នាចាអញ្ចឹងយើងធ្វើការសង្កេតណាចាហើយអ្នកគ្រូចាំធ្វើការសង្កេតមើលតើកាយមួយណាដែលលក្ខសាយលឿនជាងគេចាហាត់ហាត់ໄວ จ้าอย่างกราฟิกาสังเกตเนี่ยครูเคยท่าตาไกลมวยนะได้เละสายเลื่อนจริงเก๋จ้าเออขยมสังเกตเคยไกลตะกระดาษหัดหัดอะไรได้จ้าหัดอะไรได้เออโดยซาตาเออเละนั่งเวียปะจมูกนั่งตะกระดาษจังตะกระดาษนั่งเวียเทอร์เอาเละนั่งเวียไอซายเลื่อนจริงจ้าจ้านักครูโยเคยหันจังจ้าจ้ายังเคยท่าในโครงกายตะกระดาษปลุกกำดายเทอร์เอาจลนาโมเลกุลตึกนั่งกันแต่ การแต่เลื่อนย่อมน้อมอ้อยและสายการแต่เลื่อนได้นะโดยสาเวียตึกปักตึงเกตจีมวยนั้งโมเลกุลตึกจ้าจังยังเธอการสันทานทางด้านทางบนสายในและครองตึกดาวมีระเบื้อนเลื่อนเชียงและครองตึกตะเจ้า
Trong xua nè cô mua nhưng miên chồng ngó lên nè cô trong xua phía ấy đấy nhé trong xua tha ta bằng sai để cắt miên cái nòng Osman rư cực cháu lắm lấy bẻ già cắt lắm miên sạch sạch than là phía đôi khi nâng ca bằng sai lẹ bọc nâng tật đai thế cha đôi khi nè pro lập bươn mặt xôm này mô lực kìl cho cắt đáy với cái bố chiếng mô lực kìl cho ta chè nhưng phía khó khăn nè rồi viên cho là nào mô lực kìl cho cắt đáy nâng cho ta chè nâng cứ chỉ cố cam một than này thiệt là cả, chẳng những khơi thà vì đôi tình nâng dân phơ, cà phê sao chẳng này.